ប្អូននេះមកផ្សារ Un filo di questi grandi? ហើយទិញអីវ៉ាន់ហើយបងប្អូនឃើញអ្នកសិផ្សារលក់អីបាទមានបន្លែបកាសពមុខបាទអឺផ្សារនេះគេហៅថាផ្សារអឺផ្សារពេលព្រឹកបាទពេលព្រឹកហើយតែម៉ោង 11 12អីអាចអឺរើអស់ហើយបាទហើយលក់ដូចស្រុកយើងដែរបាទមានបន្លែមានអីសក់គ្រប់បាទទឹមមាន បោះរបរហូបសក់មុខបាទហើយតាមផ្លូវបាទតែម៉ោង11អាចរើ